ហ្នឹងគឺវាមានការសដែងគ្នាជាមួយ PUBG ច្រើនប៉ណ្ណឹងហ្គេមនេះវ៉ាល់ខាំជាវាសួរអ្នកទាំងអស់គ្នាជួបខ្ញុំម្ដងទៀតហើយជាមួយនឹងហ្គេមថ្មីដែលសដែងនឹង PUBG ដែលមានឈ្មោះថា Warrior 63 Bat អ្នកចំបាំង63ក្បាត់បកប្រែជាខ្មែរនេះចំបាំង63បាត់អូខេហ្គេមនេះគឺមានការសដែងគ្នាជាមួយ PUBG ច្រើនប៉ណ្ណឹងហ្គេមនេះគេ graphic វាទូចទេ graphic វាទាបមិនតែ graphic វាទាបអីទេគេថារូបភាពវាបែប 3D ធម្មតាយើងអាចលេងបានណាសំភុំមេវាគឺដូចជា100ជាងនៅលើ iOS បើ Android ប្រហែលជាទាបជាងនឹងទៀតអូខេចុះមកអីទេសដេញនេះ PUBG វាចាំវាធ្វើដូចចង់សដេញ PUBG បន្តិចអីបន្តិចវានេះជាង Free Fire ហើយគឺទៅ Free Fire នឹងច្បាស់ជាងបន្តិចបាទខ្ញុំ Free Fire ខ្ញុំអត់សូវដឹងលេងបាទនេះខ្ញុំអាចលេងបានអូខេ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 យើងដើររើសមើលមើលអានេះអោអានេះគេឲ្យយើងហាត់អោរពាកនេះមួយអោមួកអីមួកមួកមួកអានេះក៏ភ្លើងភ្លើងខ្លីអេចូលលេងដំបងក៏កុំប្រកាន់ទេបងប្អូនលេងខុសត្រូវអីមកអ្នកលូនអានេះខ្ញុំលេង60អីគេដាក់ថា60នេះឆ្លេងតិចអូខេរៀនរៀនលេងតិចសិនទៅមានកំភ្លើងច្រើនដែរកំភ្លើងវាមានវាមានអាការមានអីដូចតែគ្នាបន្តែបញ្ជាក់ពីរឿងកំភ្លើងខ្ញុំថាកំភ្លើងអាកំភ្លើងហ្គេមនេះហ្នឹងវាដូចជានេះជាង Free Fire បន្តិចមើលស្រួលនេះ Panty J យន្តហោះគេឆេះលហុយឆេះហុយលោកកញ្ជុកយន្តហោះមើលយន្តហោះឆេះស្លាមអាចហ៊ីងទៀតតែមើលខ្ញុំនឹងធ្វើការលេងហ្គេមថ្មីថ្មីឲ្យបានច្រើនចង់លេងអាសាណាញ់ណាមើលអូខេអូអារិឆាត់យើងនិយាយលូតគ្នាមកនេះគឺការចុះនៅស្អីអើយតលងដែរស្ដេងគ្រឿងនឹងព្រីហ្វាយទុកនិយាយតបទៅគឺវាឆ្លងមកគឺឆ្លងថាព្រីហ្វាយទុកមករួមទឹកអង្គទឹកគេកាត់តលើគ្នាហើយវាលេងយើងទៅវាតាមដែរទៅទឹកទឹកអូអានេះដែរដូចយើងយឺតអានេះមានកន្លែងរត់ផ្សេងទេអីបានមួយមួយមួយអូមិនវាបានកំភ្លើងខ្លីម្ដងមិញម្ដងរួមមើលកំភ្លើងទៀតនេះបានមើលទៅឡើងទៅឡើងឡើងរួចតអូអានេះឡើងរួចបងឡើងស្ទះរួចបងតែបងនេះតាមប្រអ៊ូតាមប្រអ៊ូរួចអូអាកាម្ដងត្រាប់ទៀតអោប្រុសអោប្រុសលវែលមួយលវែលមួយវិញអីយ៉ាអឺបាញ់ដំណងដែរបាញ់លឹកដំណងគឺនេះទៀតបាញ់ដំណងគឺព្រីហ្វាយទៀតគេវិញទូសាប់យើងរ៉ែមទូចរ៉ែមអីក៏យើងអាចលេងបានដែរហ្គេមនេះវា smooth ដែរលេងទៅមានអីណារមឺកម្ដៅរមឺករូបកំភ្លើងមួយទៀតបាទកំភ្លើងម្ដងមកអាការទៀតអាការតំណងមើលទៅវាស្គាល់អាការបើកំភ្លើងនឹង Free Fire ខ្ញុំអត់មានស្គាល់ទេអីឡានគេតំណងដែរអាយ៉ាអាចុំអាយ៉ាមកគេតបាញ់ទៅណោះណែនេះណែមនុស្សនេះណែណែណែនេះកបាត់មួយហើយបានមួយហើយមើលមើលមានតែកំភ្លើងអាការដែរហីភ្លើងអឺអាការដូចគ្នាក្រឹបថែមអត់មានកបោអត់មានកបោផងយើង
មានកំបោបទេហ្សូនមានហ្សូនដែរមានហ្សូនមានអុយដែរអស់គេដែរតើមានហ្សូនដែរហ្សូនទៅលើសង់ស៊ីដែរឡើងទៀតចុយចុយចុយអេមកយកបាញ់ដំណងណាមានកំភ្លើងទៀតដែរកំភ្លើងអាយ៉ាអីអាកាសដែរតើអេមានកំភ្លើងណាស់នេះទៀតមីនីទៀតមីនីច្រឡំយកមីនីដូរយកអាកាសវិញមើលយើងឡើងលើផ្ទះរមមើលមើលតាច់ចាហើយមានអីដូចឈាមមានឈាមដែរតើឈាមម៉ោដូចឈាមស្អីគេក្រាបក្រាបយកអត់បានទេក្រាបយើងនេះអាកំភ្លើងប្រភេទដែររីអានេះកាត់កំភ្លើងអត់បានដើមជួយអានេះកាត់កំភ្លើងបានលើ3 4ដើមអូខេតោះយើងតូទៀត0ចិត្តមកហើយ0កាន់តែដេញហើយអត់ទិនបានអីទេអាយ៉ាអឹបតោះយើងទៅមើលផ្ទះខាងមុខទៀតទីកមុខទៀតស៊ូនដេញមកហើយអេមានភ្នែកមានអីមើលដូចគ្នាដែរខប់អស់គេដែរអូមើលស្រួលអាយ៉ាមានឡានអាយ៉ាមានឡានអាយ៉ាមានឡានឡានទៅណាលឿនមិញដល់បាត់អើយភ្លេចសោះយ៉ានេះមិនទឿនអមិញឡានទុបាត់ទៅហើយស្ដាយដែលមិញអូនោះឈប់ទៅនោះឡានចាំមើលយើងរោចាំមើលយើងរោមើលឡានជីះដែលដល់ទៅនេះអូអានេះអត់មានកបបក្រកបបដែរដល់មើលមានកបបទេបើកទ្វារអើអានេះយើងបើកទ្វារមកអូមានអាកាក8ទៀតអូវារីខំមានកាក8ទៀតលយមែនភ្លើងមើងងាយស្រួលហ្នឹងងាយស្រួលជាងរុក Free fire អូយបើកក្បាលអស់សាគេជាស្រ័យតាឡើងទៅមើលទៀមកាច់មានមនុស្សអាកាកំបីអូអមមានទីតមានណែឃ្យូប៊ីសាត់ទីតអេអេយូជីឃ្យូប៊ីសាត់អូយកអាកាវិញអូយើងកាន់ណានេះយើងត្រូវតលាក់អាកាចោលអាចកាន់ឃ្យូប៊ីសាត់ប្រភេទនេះបានបើអាកាកំបីអាចកាន់បាន3 4ដើមក៏អូយ៉ាបាញ់កន្លងមកគីរអើយភ្លើងនេះណាតិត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 ាទីចុះឲ្យទៅឆ្ងាយម៉ែបកំដែរយ៉ាអត់សូវមានមនុស្សទេអាយ៉ាឃើញឡានមួយហើយស្មានតាឡានខូចមិញនេះវាឆ្ងាយមកឡានខូចអឺត្រប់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 ឃើញត្រប់ហើយហេតុជាត្រប់ដឹងត្រប់សផ្សេងទីអានេះដូចត្រប់គួរតែផ្សេងត្រង់អានេះផ្សេងដូចយ៉ាងណារមលយោអើយស្មានតែត្រប់តើអង្កប៉ាល់ហោះឆេះចកូតលស្មានតែបានតត្របមិញ
thôi thôi ý anh chụp con ba lo bắt ắt tránh bà tránh nhà thôi vinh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  mô nghe làm gì làm gì nhà bột ai da ai vô ali ai rotina cái người rồi tam chạy nhà lớn tam đi đi ê tay na ai vô hi โอ้เกมเธอสดิงพับจีเฮ็บด้วยคเนียเงบฮ่าปัดกบตีได้เอ้ยไอ้ยะขอบคุณพี่ขอบเมนเวรีไนท์นี่นะเจ๊ไอ้ยะลามิติลามิติลามิติตุกบัดเอ้ยตามเราจะเลื่อยเราจะเลื่อยอะไรจนเขาแช่เตี้ยน้องนู่นจะล้มจะตรอบเองมันตึกเลยตึกเอ้ยเกมทำไมจะมันไปกินหลิงยังหมาเตี้ยน้องเอ้ยโอ้ยอันนี้ไม่น่าจ่ะโอ้ยมานายเอ้ยมาเกือบมาเนี่ยไปเอานี่ลี่เนี่ยช่วยอันนี้มาอยู่มานานมีสัญญามือจ่ะดีอ่ะบรอยอาพี่เคี้ยวจะเล่นเปิลเอ้ยบอลอยู่เอ้ยมาเกือบมองมันตามประมาณบัตรอินเทอร์เน็ตไปโอ้จังนะไอ้โดนเกมลิงต้องงบพิจกรรมโอเคมันต้องคิดจ้าในตอนนี้เลยตามจูงวิดีโอกรอยบายบายมาไปจัดกับเพลงจัดไลค์คำมันพองยังมีไฟล์โรเกมเดลออทำไมจูงในตอนนี้โฆษณาWe'll be right back.